ទស្សនិកជនជាទីមេត្រីសហរដ្ឋអាមេរិកនិងប្រទេសចិនមានភាពតានតឹងជាមួយគ្នាស្ទើរតែគ្រប់វិស័យទៅហើយរាប់ចាប់តាំងពីវិស័យបច្ចេកវិទ្យារហូតដល់យោធាហើយបញ្ហាប្រឈមដ៏គ្រោះថ្នាក់បន្ទាន់បំផុតរវាងមហាអំណាចទាំងពីរនោះគឺជម្លោះទឹកដីក្នុងតំបន់សមុទ្រចិនខាងត្បូងរវាងទីក្រុងប៉េកាំងនិងបណ្ដាប្រទេសក្នុងតំបន់ទូយ៉ាងដូចជាហ្វីលីពីនដែលជាសម្ព័ន្ធមិត្តមានសិទ្ធិសញ្ញាការពារជាតិរួមគ្នាជាមួយទីក្រុងវ៉ាស៊ីនតោនបទវិភាគអន្តរជាតិរបស់យើងនៅពេលនេះគឺបានចោទជាសំណួរថាតើចិនមាននាវាចម្បាំង350គ្រឿងសហរដ្ឋអាមេរិកមាន290គ្រឿងតើវាជាបញ្ហាឬទស្សនិកជននៅអំឡុងជំនួបរវាងមេដឹកនាំចិនក្នុងទីក្រុងប៉េកាំងកាលពីពេលថ្មីថ្មីនេះរដ្ឋមន្ត្រីការបរទេសអាមេរិកលោកអានតូនីប្លីនខេនបានបង្ហាញការព្រួយបារម្ភពីការប៉ះទង្គិចគ្នារវាងចិននិងហ្វីលីពីននិងជាបន្តបន្ទាប់នៅឯតំបន់ថ្មប្រភេទទឹកនៃតំបន់សមុទ្រចិនខាងត្បូងគណៈកម្ពុងបង្កើនការទៀមទាអធិបតេយ្យនិងសកម្មភាពក្នុងតំបន់សមុទ្រចិនខាងត្បូងចិនក៏ត្រូវបានគេមើលឃើញផងដែរថាបាននឹងកំពុងតែពង្រីកអំណាចកងទ័ពជើងទឹកដើម្បីអាចមានតុល្យភាពអំណាចឬស៊ីសងគ្នាជាមួយកងទ័ពអាមេរិកជំវិញការកើនឡើងចំនួននាវាចម្បាំងរបស់ចិននេះដែរអ្នកជំនាញយោធាអាមេរិកមានការយល់ឃើញផ្សេងៗគ្នាដោយខ្លះថាទោះបីជាមានចំនួនច្រើនក៏ពិតមែនតែមានតែបរិមាណខ្វះគុណភាពដោយបច្ចេកវិទ្យានាវាចម្បាំងចិនមិនទាន់អាចដើរទាន់នាវាចម្បាំងដ៏ទំនើបរបស់សហរដ្ឋអាមេរិកនោះទេចំណែកអ្នកជំនាញខាងយុទ្ធសាស្ត្រយោធាខ្លះដូចជាលោក Sam Stankridi យល់ថានៅក្នុងសង្គ្រាមជើងទឹកកងទ័ពដែលមាននាវាចម្បាំងច្រើនសឹងតែទទួលបានជ័យជំនះជានិច្ចក្នុងអត្ថបទវិភាគមួយចេញផ្សាយនៅលើទស្សនាវដ្តី Proceeding របស់វិទ្យាស្ថាន US Naval Institute កាលពីឆ្នាំ2023លោក Ten Scridi បាននិយាយថាប្រសិនបើប្រវត្តិសាស្ត្រគឺជាមេរៀននោះអត្ថប្រយោជន៍ដោយមាននាវាចម្បាំងច្រើនរបស់ចិនអាចនឹងធ្វើឲ្យកងទ័ពជើងទឹកសហរដ្ឋអាមេរិកទទួលបរាជ័យក្នុងសង្គ្រាមជាមួយចិនលោក Ten Scridi ដែលជាអតីតកាពីតែនកងនាវាអាមេរិកនឹងជាប្រធានផ្នែកសិក្សាពីអនាគតសង្គ្រាមមកពីសាលាកងទ័ពជើងទឹកអាមេរិក US Naval War College ធ្វើការសន្និដ្ឋានបែបនេះដោយផ្អែកទៅលើការសិក្សាពីសង្គ្រាមជើងទឹកចំនួន28រាប់ចាប់តាំងពីសង្គ្រាមរវាងក្រិចនិងពែកនៅឆ្នាំ500មុនគ្រិស្តសករាជរហូតដល់សង្គ្រាមត្រជាក់និងសង្គ្រាមប្រុកស៊ីហើយទស្សនិកជននៅក្នុងការសិក្សានេះលោកបានរកឃើញថាមានតែនៅក្នុងសង្គ្រាមចំនួន3ប៉ុណ្ណោះដែលកងទ័ពមានបច្ចេកវិទ្យាទំនើបអាចយកឈ្នះលើកងទ័ពមានគ្នាច្រើនអ្នកជំនាញរុកនេះបានលើកឡើងថាពីសង្គ្រាមរបស់អធិរាជបារាំងណាប៉ូឡេអុងនៅដើមទសវត្សរ៍ឆ្នាំ1800មកធ្វើជាឧទាហរណ៍ផងដែរក្នុងសង្គ្រាមនេះនាវាចម្បាំងបារាំងមានឧត្តមភាពខាងបច្ចេកវិទ្យាទាំងការរចនានិងសាងសង់ក៏ប៉ុន្តែនៅទីបំផុតកងទ័ពជើងទឹកអង់គ្លេស Royal Navy ដែលមាននាវាចម្បាំងច្រើនទៅវិញនោះទេដែលអាចរារាំងកងទ័ពណាប៉ូឡេអុងមិនឲ្យឆ្លងកាត់ច្រកសមុទ្រ English Channel ថ្នាក់ដឹកនាំមន្ត្រីបញ្ចកោណបានចាត់ទុកថាល្បឿននៃការអភិវឌ្ឍនាវាចម្បាំងយ៉ាងលឿនរហ័សរបស់ចិនគឺជាការគម្រាមកំហែងមួយដល់អំណាចយោធាអាមេរិកប៉ុន្តែតាមរយៈចំនួននាវាចម្បាំងបានបង្ហាញថាយោធាអាមេរិកមិនអាចតាមទាន់ការរីកចម្រើនធំធាត់របស់កងទ័ពជើងទឹកចិនឡើយ
សប្តាហ៍ថ្ងៃកងទ័ពជើងទឹករបស់ចិនមាននាវាចម្បាំងយ៉ាងហោច350គ្រឿងហើយមិនត្រឹមតែប៉ុណ្ណោះកងទ័ពចិនក៏ត្រូវបានគេរំពឹងផងដែរថាអាចនឹងមាននាវាចម្បាំងកើនឡើងដល់400គ្រឿងក្នុងរយៈពេលប្រមាណឆ្នាំខាងមុខសហរដ្ឋអាមេរិកវិញមាននាវាចម្បាំងតែ290គ្រឿងប៉ុណ្ណោះនឹងមានគោលដៅបង្កើនដល់350គ្រឿងក្នុងឆ្នាំ2045តែតួលេខនេះនៅតែតាមពីក្រោយចិនដដែលនេះបើតាមគម្រោង Navigation Plan 2022របស់កងទ័ពជើងទឹកអាមេរិកហើយទស្សនិកជនដូច្នេះដើម្បីអាចប្រកួតប្រជែងថ្នាក់ដឹកនាំយោធារបស់សហរដ្ឋអាមេរិកកំពុងតែពឹងផ្អែកទៅលើវិស័យបច្ចេកវិទ្យារបាយការណ៍មួយរបស់មន្ទីរបញ្ចកោណស្ដីពីយោធាចិនកាលពីឆ្នាំ2023នោះដែរបាននិយាយថាពិភពលោកកំពុងស្ថិតនៅក្នុងយុគសម័យថ្មីមួយនៃសង្គ្រាមដោយការធ្វើសមាហរណកម្មបច្ចេកវិទ្យាទ្រឹស្ដីដៃគូនិងប្រព័ន្ធគឺមានសារៈសំខាន់ជាងចំនួនឬបរិមាណកងទ័ពដែលអាចនឹងខ្លះជាកត្តាកំណត់ពីជ័យជម្នះនៅក្នុងសង្គ្រាមតែទោះជាយ៉ាងណាក្ដីលោក Ten Greedy បានសង្កត់ធ្ងន់ថាអំឡុងសង្គ្រាមលោកលើកទី2ក្នុងតំបន់ Pacific ជាទីដែលកងទ័ពជប៉ុនចាប់ផ្ដើមមានបច្ចេកវិទ្យាល្អប្រសើរជាងសហរដ្ឋអាមេរិកអាចយកមកធ្វើជាឧទាហរណ៍បានថាតើហេតុអ្វីបានជាការសន្និដ្ឋានបែបនេះរបស់មន្ទីរបញ្ចកោណមិនត្រឹមត្រូវទាំងស្រុងទេលោកបានគូបញ្ជាក់ដូច្នេះថាចក្រពត្តិជប៉ុននៅពេលនោះបានប្រឡូកចូលក្នុងសង្គ្រាមជាមួយឧត្តមភាពខាងបច្ចេកវិទ្យាមួយចំនួនដូចជាយន្តហោះចម្បាំង Zero Fighter Missile Long Lane Torpedo និងក្របែក Torpedoes ទម្លាក់ចេញពីយន្តហោះចម្បាំងដែលអាចវាយប្រហារលើតំបន់ដីរាក់ក៏ប៉ុន្តែដោយសារតែការរួមបញ្ចូលគ្នានៃឧស្សាហកម្មអាមេរិកនិងចំនួនដ៏ច្រើននៃនាវាចម្បាំងអាមេរិកជាពិសេសផ្នែកភស្សុភារនិងនាវាដឹកកងទ័ពឡើងឆ្នេរបានជួយឲ្យសហរដ្ឋអាមេរិកយកឈ្នះលើកងទ័ពជប៉ុនកម្មវិធីនេះឧបត្ថម្ភដោយស្រាបៀរកម្ពុជាyou